ម្ដាយរបស់ខ្ញុំគាត់ធ្លាប់ប្រាប់ខ្ញុំពីរបៀបនៅក្នុងការទឹកដាក់លុយកាក់ហេតុអីព្រោះគាត់គឺជាអ្នកហិរញ្ញវត្ថុជំនាញមួយអានឹងជាការគិតរបស់ខ្ញុំហើយគាត់គឺជាអ្នកដែលរស់ស៊ីចងការប្រាក់ធំមួយនៅក្នុងតំបន់គាត់បាននិយាយថាយើងអត់ចាំបាច់មានផ្ទះធំទេតែយើងត្រូវសាងសង់ផ្ទះធំឲ្យគេនៅដើម្បីបង្កើតចំណូលមួយទៀតគាត់ថាបើយើងអ្នកមានណាយើងប្រើរបស់អន់ក៏គេថាថ្លៃដែរអញ្ចឹងប្រឹងរលុយបានច្រើនមិនបាច់សម្ភារៈនិយមទេទី3បើកូនចង់ជិះឡាន$10,000កូនឯងត្រូវមាន$20,000សិនទើបពេលឡានកូនឯងខូចវាអត់ខ្មាស់គេទី4បើចំណូលច្រើនគឺត្រូវតែបញ្ចេញលុយវិញខ្លះដើម្បីឲ្យវាទៅរលុយបន្ថែមបើសិនជាបើកមុខរបរកុំយកអាធំយកអាល្អមើលតែយកអាទូចដែលល្អស៊ីហើយបើសិនជាកូនចង់រស់ស៊ីចងការហើយអត់ចេះទាលុយគេកូនឯងកុំរស់ស៊ីជំនាញនឹងអសោះអញ្ចឹងហើយពេលដែលខ្ញុំឃើញគាត់ទាលុយពីគេម្ដងវ៉ាវសាហាវមែនទេមួយទៀតគឺទិញដីត្រូវចេះមើលអ្នកចិត្តខាងក្រៅតែពីមើលផ្លូវព្រោះហេតុអីដីមិនទាន់ថ្លៃក៏យើងបានអ្នកចិត្តខាងល្អដែរជាពិសេសគឺអ្នកចិត្តខាងដែលជាមនុស្សដែលមានគុណភាពចង់រស់ស៊ីមានលឿនរស់ស៊ីម្នាក់ឯងតែបើរស់ស៊ីពីរនាក់ប្រទៀងគ្នាបន្តិចលទ្ធផលអាចធំជាងកាបូបតម្លៃ$1,000ដែលមានលុយ$20វាខុសពីកាបូបតម្លៃ$20ដែលមានលុយ$1,000ឆ្ងាយខុសគ្នាដាច់តែម្ដងហើយជាចុងក្រោយគាត់បាននិយាយថាមនុស្សដែលមើលឃើញតែលុយគឺជាមនុស្សដែលស្រួលបោកដូចមនុស្សល្ងងដែរសម្ដីទាំងអស់នេះគឺកើតចេញពីបទពិសោធន៍របស់គាត់តើបងប្អូនយល់យ៉ាងណាដែរ